បន្ទាប់ពីបងប្អូនបានឆ្វេងយល់វីដេអូមួយដែលលោកគ្រូបាននិយាយពីលំនាំដើមបាទមុខវិជ្ជាការគ្រប់គ្រងចិត្តសាសរួចមកហើយហើយនៅក្នុងវីដេអូមួយនេះលោកគ្រូមានគោលបំណងក្នុងការបង្កើតឡើងសម្រាប់ការចាយរំលែកនៅនៃឬក៏ការកំណត់នៃទៅលើពីថាការគ្រប់គ្រងចិត្តសាសបាទជូនដល់បងប្អូនស្ដាប់ឬក៏បានទស្សនា ព pues e. ta ីក -pra ្របក្រងយុទ្ធសាសបាទកើតដោយផ្សំពាក្យពីបច្ចុប្បន្នគ្នាគឺក្របក្រងនិងយុទ្ធសាសពាក្យក្របក្រងមានន័យថាជាសំណុំនៃសកម្មភាពដែលតាក់តែងដើម្បីសម្រេចគោលដៅរបស់អង្គភាពដោយប្រើប្រាស់ធនធានផ្សេងផ្សេងឲ្យមានប្រសិទ្ធភាពចំណែកពាក្យយុទ្ធសាសបាទស្ត្រាតេជីវិញលោកគ្រូសូមធ្វើការដកស្រង់ចេញពី វចនានុក្រមមួយគេដាក់ថា The American Heritage Dictionary បាទបានពន្យល់ថាជាសិល្បៈនិងជាវិទ្យាសាស្ត្រឬក៏ជាវិទ្យាសាស្ត្រហើយនិងសិល្បៈរបស់ <b> បញ្ជាការយោធា </b> ប្រើក្នុងការធ្វើផែនការទូទៅនិងដឹកនាំប្រតិបត្តិការប្រយុទ្ធទ្រង់ទ្រាយធំមួយបាទ បាទជ័យបងៗខ្លះនៅចាំវីដេអូលើកមុនដែលលោកគ្រូបានធ្វើការរៀបរပ်ទៅលើពိតាយុទ្ធសាស្ត្រនេះណាបងអូនបាទទៅលើពိតាយុទ្ធសាស្ត្រថាការដើមឡោយជាជាបទពិសោធន៍ដែលគេប្រើនៅផ្នែកយុធាបាទថាតําបៃយកទៅអីគេថាយកទៅដឹកនោមយកទៅអនុវត្តផែនការយុទ្ធសាស្ត្រជាទ្រង់ទ្រៃធំបាទជាទ្រង់ទ្រៃធំដើម្បីវាយកាន់កាប់សមរសមរភូមិ ឬប្រតិបត្តិការសឹកសំខាន់ៗដែលលោកគូបាននិយាយដែរដាសាពាក្យនឹងថាវិមាននៃទលុំទលាយក្រោយមកទៀតក៏គេយកពាក្យថាយុទ្ធសាសហ្នឹងយកមកប្រើនៅក្នុងវិស័យធុរកិច្ចឬក៏ផ្នែកធុរកិច្ចហើយជាក់ស្ដែងគឺថាមានអ្នកគ្រប់គ្រងបាទមានអ្នកដឹកនាំអាជីវកម្មជាច្រើនបានចាប់ផ្ដើមទទួលបានជោគជ័យបាទចាប់ផ្ដើមទទួលបានជោគជ័យឬក៏លោកគូប្រាប់ពីថា ជួយដល់សហគមន៍ហ្នឹងបាទជួយច្រើនឲ្យទទួលបានជោគជ័យធំធំអញ្ចឹងបច្ចុប្បន្នពាក្យថាយុទ្ធសាស្ត្រហ្នឹងកំពុងតែមានការពេញនិយមបាទមានការពេញនិយមឲ្យត្រូវបានគេប្រើប្រាស់សម្រាប់ឈានទៅទទួលបានជោគជ័យនៅក្នុងមុខចំណួយបាទហើយសម្រាប់ក្របខ័ណ្ឌឬកិច្ចការទាំង lain ក្នុងពិភពមនុស្សហើយនឹងអង្គភាពអង្គភាពហ្នឹងបានថាតែ សាធិនណាឬកឯកជនទេគឺគេយកមកប្រាប្រាស់អញ្ចឹងដោយយើងមានថាពាក្យពីបញ្ចោគ្នាណាឬក៏ផ្សំឡើងអញ្ចឹងដល់ពេលយើងចាប់បានបញ្ចោគ្នាក៏បានទៅជាពាក្យថាគ្រប់គ្រងចិត្តសាស្ត្របាទហើយបើយើងនិយាយពាក្យថាចិត្តសាស្ត្រហ្នឹងមានឯកសារខ្លះទៀតហ្នឹងក៏ឲ្យន័យថាជាការធ្វើសេចក្តីសម្រេចចិត្តបាទ ពាក់ព័ន្ធនឹងការជ្រើសរើសទាំងឡាយណាដែលមានអតិពុលចាប់២រយៈពេលលើស២មធ្យមបាទទៅរយៈពេលវែងលើសកម្មភាពអាជីវកម្មដោយរួមបញ្ចូលទាំងការអនុវត្តនៃការធ្វើសិក្ដីសម្រាប់ຈັດនោះបាទអញ្ចឹងគេនិយាយ២អតិពុលលើរយៈពេលលើស២មធ្យមហើយនិងរយៈពេលវែងបាទ ដីសាអីថាដីសាគេនិយាយពីផែនការរយៈពេលខ្លីផែនការរយៈពេលមធ្យមបាទហើយអ្នកខ្លះទៅទៀតហ្នឹងគឺថាមិនបានកំណត់ទៅលើនយោបាយទេដីសាអីដីសាតែមិនមានអង្គឯកសារណាមួយច្បាស់លាស់ដែលឬក៏ដែលគេកំណត់ចែងទៅលើអត្តន័យនៃការគ្រប់គ្រងយុទ្ធសាសអាចមាននៃមួយយ៉ាងទៀតលោកគូនិយាយថា យើងអាស្រ័យទៅលើអ្នកនី pon បាទអាស្រ័យទៅលើអ្នកនី pon ហ្នឹងបងប្អូនអ្នកនី pon ខ្លះក៏សម្រាប់ចាត់ក្នុងការផ្ដាល់អត្តន័យទៅលើពាក្យថាក្របក្រងយុត្តសាស្ត្រហ្នឹងតាមការយល់ឃើញដោយផ្អែកទៅតាមប័ណ្ណពិសោធន៍របស់ខ្លួននីពេលកន្លងមកណាប័ណ្ណពិសោធន៍នៅក្នុងការសិក្សាស្រាវជ្រាវប័ណ្ណពិសោធន៍នៅក្នុងការងារហ្នឹងទៅចុងក្រោយក៏បានចម្រាច់បាជោគ្នាតាមរយៈហ្នឹងតាមរយៈអវ័យដែលលោកគ្រូបាននិយាយហ្នឹង ទៅថាទៅជានយមន័យមួយទៅជាន័យមួយបាទអញ្ចឹងយើងមើលនៅក្នុងមេរៀនដែលលោកគ្រូបានផ្ញើទៅឲ្យបងប្អូននេះគឺយុទ្ធសាស្ត្ររបស់អង្គភិបត្រូវបានគេបង្កើតឡើងបាទយុទ្ធសាស្ត្ររបស់អង្គភិបនោះត្រូវបានគេបង្កើតឡើងបាទជាផែនការមេរយ៉ាងទូលំទូលាយបាទជាផែនការមេរដូចបាទជាបងប្អូនខ្លះធ្លាប់លឺ អត់អ្នកដឹកនាំអង្គភាពមួយចំនួនលោកប្រើពាក្យថា master plan ណាបងប្អូន master plan ដែលយើងតាំងតែនិយាយថាផែនការមេណាបាទជាផែនជាផែនការមេយ៉ាងទូលំទូលាយដែលពិពណ៌នាអំពីបាទវិធីសាស្ត្រពិពណ៌នាអំពីវិធីសាស្ត្រឬរបៀបធ្វើឲ្យអង្គភាពនឹងទៅធានជោគជ័យ ចឹងនៅក្នុងផែនការមេដែលគេបង្កើតឡើងដែលគេកសិសឡើងនឹងគឺគេកសិសយ៉ាងលំអិតគេពិពណ៌នាយ៉ាងលំអិតពីវិធីសាស្ត្រឬក៏របៀបដែលដឹកនាំអង្គភាពអនុវត្តនៅក្នុងកិច្ចប្រតិបត្តិប្រចាំថ្ងៃរបស់ខ្លួនទំនួលខុសត្រូវរបស់ខ្លួនបាទនៅក្នុងការអនុវត្តផែនការរបស់ខ្លួនថាធ្វើម៉េចដើម្បីឲ្យទទួលបានជោគជ័យដោយសម្រេចបាននៅບັນดาសកម្មភាព ហើយនឹងទឹះដៅរបស់ខ្លួនណាអញ្ចឹងមានន័យថារាល់សកម្មភាពនេះមួយនីមួយដែរគេចាប់ដើមអនុវត្តដែរគេប្រតិបត្តិគឺគេឆ្លំបញ្ចាំងពីផែនការមេដែរគេបានបង្កើតដែរបានសរសេរទុកបាទមិនមែនគេហៅថាចេះតែនឹកឃើញធ្វើសកម្មភាពនេះធ្វើសកម្មភាពនោះអោឲ្យតែបានទេសបថ្ងៃនេះលោកគ្រូអាចនិយាយជារួមតាមរយៈបទពិសោធន៍ របស់លោកគ្រូសង្កេតឃើញអាជីវកម្មខ្នាតតូចទៅមធ្យមខ្លះឬក៏ពេលខ្លះអាជីវកម្មដែលមានលក្ខណៈជាគ្រួសារអឺសង្កេតឃើញថាពួកគាត់អាចមានផែនការផែនការយុទ្ធសាស្ត្រឬក៏ផែនការមាឲ្យបានច្បាស់លាស់របស់គាត់ទេភិកច្រើនអឺអាជីវកម្មរបស់គាត់ស្ថាប័នរបស់គាត់នឹងគាត់ទទួលបានជោគជ័យដោយគេដោយឯងណែប៉ុន្តែការធ្វើរបស់គាត់ធ្វើតែរឿងចៃដอน បាទធ្វើតែចៃដនធ្វើតែអត់មានផែនការអត់មានក្រងបាទអត់មានការធ្វើផែនការទុកអត់មានក្រងអីឲ្យច្បាស់លាស់ទេបាទនឹកឃើញថាចង់ធ្វើអីចង់អនុវត្តសកម្មភាពអីគឺអនុវត្តទៅហើយក្រុមហ៊ុនគេត្រូវបានជោគជ័យពេលខ្លះគេថាមិនមែនមកពីផែនការមេមិនមែនមកពីផែនការយុទ្ធសាស្ត្រហ្នឹងទេគឺភាពវៃឆ្លាតនៅក្នុងការដកនាំអាជីវកម្មរបស់ខ្លួនទៅវិញ យុទ្ធសាស្ត្រត្រូវបានគេទទួលស្គាល់ថាជាគំរូកាដែលត្រូវបានដាក់ចេញដើម្បីបង្កើនគុណសម្បត្តិប្រគួតប្រជែងរបស់អង្គភាពឲ្យកាន់តែខ្ពស់ហើយនឹងកាត់បន្ថយនៅบណ្ដាគុណវិបត្តិនានាបាទបណ្ដាហ្នឹងផ្លិចស្អាមួយបងបាទកាត់បន្ថយនៅบណ្ដាគុណវិបត្តិអញ្ចឹងកាលណាយើងធ្វើទៅធម្មតាទេ ការគ្រប់គ្រងការដឹកនាំដោយមានផែនការត្រឹមត្រូវនោះវាអាចចំណែងពេលវេលាបាទវាអាចគេថាកាត់បន្ថយហានិភ័យភិបបន្ថយប្រឋានភិបមិនច្បាស់លាស់បើកើតគេថាគុណសម្បត្តិប្រกฏបច្ចែងឬក៏អឧត្តមអឧត្តមភាពនៃការប្រกฏបច្ចែងណាណាបាទអឧត្តមភាពនៃការប្រกฏបច្ចែងអាពាកថាគុណសម្បត្តិប្រกฏបច្ចែងហ្នឹងហ่ะបាទរបបអង្គភិបហ្នឹងជាមួយនឹងអង្គភិបគូបច្ចែងនៅខាងក្រៅ តាមការងារចាក់ស្ដែងយើងអាចបាទអះអាងថាយុទ្ធសាស្ត្រត្រូវបានចាត់ទុកថាជាកម្រូរនៃនៃការសម្រេចដើម្បីរៀបចំការងារឲ្យបានល្អបាទនិងប្រាស្រ័យធនធានទាំងឡាយរបស់អង្គភាពឲ្យមានតម្លាភាពប្រសិទ្ធភាពដោយភាពអាចស្រួលបានត្រឹមត្រូវជាមួយនឹងបរិយាកាសដែលអង្គភាពស្ថិតនៅ បាទនេះជាអ្វីដែលគេគេផ្ដាល់ជាន័យទៅលើពាក្យថាចិត្តសាស្ត្របាទដោយលោកគ្រូបានរៀបរាប់និងជំរាបជូនដល់បងប្អូនយើងតាមរយៈស ্লাই ដនេះបាទហើយបន្ថែមពីនឹងបាទបន្ថែមពីនឹងពាក្យការគ្រប់គ្រងចិត្តសាស្ត្រដោយលោកគ្រូបានលើកឡើងគឺជាការផ្សំពីពាក្យបញ្ចូរគ្នាហើយការកំណត់នយោបាយរបស់វាគឺមានច្បាស់ណាស់បងប្អូនមានច្បាស់ណាស់នៃរបស់វា យ៉ាងផ្សេងផ្សេងគ្នាពីសភៅ1ទៅកាន់សភៅ1ពីអ្នកនី pon 1ទៅកាន់អ្នកនី pon 1បាទមានកលែងខ្លះលោកគ្រូកំបាញបញ្ចូរគ្នាតាមរយៈប័ត្រពិសោធន៍ចំណេះដឹងតាមរយៈការអានសភៅរបស់លោកគ្រូនឹងយកមកចែកជាគំនិតឲ្យបងអញ្ចឹងនៅក្នុងនេះលោកគ្រូសូមលើកយកពីការលើកឡើងឬក៏លោកនិយាយថាបុគ្គល2នាក់ណាបុគ្គល valent ហើយនិង hanger កាលឆ្នាំ2004បានស្នើឡើងទៅលើអត្តន័យនៃពាក្យថាគ្រប់គ្រងយុទ្ធសាស្ត្រហ្នឹងណាថាជាសំណុំនៃការសម្រេចចិត្តបាទជាសំណុំនៃការសម្រេចចិត្តនិងសកម្មភាពរបស់អ្នកគ្រប់គ្រងបាទរបស់អ្នកគ្រប់គ្រងដែលកំណត់លັດផលរយៈពេលយូររយៈពេលយូរគឺសំដៅរយៈពេលវែងលັດផលរយៈពេលវែងសម្រាប់សហគ្រាសហ្នឹងបាទដូចឡាយ ជាមើលអឺវ៉េលីជុនបាទវ៉េលីជុនហើយនឹងដានការនិចឆ្នាំ2000ហ្នឹងណាគោគេបានឲ្យនៃដែរគេបានឲ្យនៃទៅលើការគ្រប់គ្រងយុទ្ធសាស្ត្រថាជាដំណើរការបាទជាដំណើរការកំណត់ជ្រើសរើសនិងអនុវត្តសកម្មភាពដែលបង្កើនលទ្ធផលរយៈពេលវែងរបស់អង្គភាពមួយបាទគេប្រាប់ពីថារយៈពេលវែងរបស់អង្គភាពមួយ តាមរយៈការកំណត់ទឹះដៅបងប្អូនការកំណត់ទឹះដៅមិនកំណត់គូដៅទេណាគឺកំណត់ទឹះដៅនិងបង្កើតនៅភៀបសំស្របគ្នារវាងជំនាញនិងធនធានរបស់អង្គភាពទៅនឹងបតិឋានខាងក្រៅក្រៅពីអ្វីដែលលោកគ្រូបានរៀបរាប់តាមរយៈវីដេអូនេះមានឯកសារមួយប្រភេទទៀតដែលលោកគ្រូបានដកស្រង់មក អីគេបានកំណត់ទៅលើអត្តន័យនៃការគ្រប់គ្រងយុទ្ធសាស្ត្រហ្នឹងថាជាវត្ថុវិសាស្ត្រនិងជាសលបៈក្នុងការតាក់តែងអនុវត្តអនុវត្តសមាពីថាប្រតបត្តិណាហើយនឹងការវិតម្លៃបាទនឹងវិតម្លៃនេះធ្វើការសម្រេចចិត្តដើម្បីសម្រេចโกដៅបងប្អូនមើលមើលឃើញមានពាក្យថាវត្ថុវិសាស្ត្រនិងជាសលបៈអញ្ចឹងវត្ថុវិសាស្ត្រនេះគឺមានន័យថាវាមានក្បួនខ្នាត វាមានក្រិតក្រមវាមានសេចក្តីណែនាំបាទនៅក្នុងកិច្ចប្រតិបត្តិដោយយើងសិក្សាពី principle of moderation នេះពេលកន្លងមកនេះបងប្អូនខ្លះជឿឃើញគេសរសេរថាការគ្រប់គ្រងគឺជាវិទ្យាសាស្ត្រនិងជាសិល្បៈអញ្ចឹងមានន័យថានៅក្នុងនេះយើងនិយាយពីការគ្រប់គ្រងយន្តសាស្ត្រក៏យើងយកមកពាកថាវិទ្យាសាស្ត្រហើយនិងពាកថាសិល្បៈ ហើយសิลปៈនៅក្នុងនោះគឺចង់សំដៅថាលឿភាពឆ្នៃប្រឌិតរបស់វាអញ្ចឹងការគ្រប់គ្រងចាំបាច់ត្រូវតែមានក្បួនខ្នាតក្រិតក្រមសម្រាប់ឲ្យយើងអនុវត្តឲ្យយើងប្រតិបត្តិតាមរយៈសក្តីណែនាំរបស់គេហ្នឹងឲ្យយើងធ្វើតាមបាទចំណែកពាក្យថាសិល្បៈហ្នឹងបើយើងជាអ្នកគ្រប់គ្រងយើងត្រូវចេះទន់ភ្លន់យើងចេះបត់បែនយើងចេះគិតបញ្ចោះបញ្ចោលួងលោម mckouthat salap nei ka prau manuh salap nei ka krup kroe manuh ba nung chi avay dae lek kru chong chai ba romlek dol bong bon jeung hay ban thaem pi nung lek kru som leuk yok nou fred ba david pantae bong bon khoeng khoeng nei khrom video boh jeung ni khrom slide boh jeung ni keu khos chnam na tam thiet pott luk david nung ban pa doech pieth tha ka krup kroe jotthasah nung ka dae luk បបោចនឹងគឺនៅឆ្នាំ2007មិន2017ទេណាមិន2017ទេសុំទោសសុំធ្វើការកែតម្រូវកន្លែងហ្នឹងអញ្ចឹងលោកបានធ្វើការបាទបបោចពាក្យថាការគ្រប់គ្រងចិត្តសាសទៅនឹងពាក្យថាការធ្វើផែនការចិត្តសាសបាទការធ្វើផែនការចិត្តសាសជាផ្នែកមួយនៃការគ្រប់គ្រងចិត្តសាសឬក្រំតាជា ឧបករណ៍សំខាន់មួយណាគេប្រើពាក្យថាជាឧបករណ៍សំខាន់មួយនៅក្នុងការគ្រប់គ្រងយន្តសាសប៉ុណ្ណោះធូលជាឧបករណ៍ T O L បាទឬក៏ថែម S ទៀតមក T O L S គឺយើងនិយាយពាក្យឧបករណ៍សំខាន់មួយនៅក្នុងការគ្រប់គ្រងយន្តសាសអញ្ចឹងនៅសពយើងយើងអត់ចូលចិត្តប្រើពាក្យថាការគ្រប់គ្រងបាទយើងអត់ចូលចិត្តប្រើពាក្យថាការគ្រប់គ្រង អឺយុទ្ធសាស្ត្រឯកសារដែលស្ថាប័នអាជីពកម្មចំនួនរៀបបញ្ចុះទាំងអឺវិស័យសាធារណៈរបស់រដ្ឋហ្នឹងណាលោកគ្រូចង់សំដៅថារដ្ឋហ្នឹងគោអឺស្ថាប័នរបស់គេហ្នឹងបង្កើតនៅផែនការយុទ្ធសាស្ត្រនៅផែនការយុទ្ធសាស្ត្រដែលគេអនុវត្តយ៉ាងតិចណាគឺ3ឆ្នាំហើយពាក្យថាផែនការយុទ្ធសាស្ត្រនេះបើសិនជាបងអូនចូលទៅ Google ហើយបងអូនវាយថាផែនការយុទ្ធសាស្ត្រហ្នឹងគឺវានឹងបង្ហាញមកអ ថាមាន website ក្រសួងអីខ្លះដែលគេដាក់ឲ្យបងឯងមើលដែលអាច download យកឯកសារនោះមកមើលបានហើយភារកិច្ចចាំបាច់នៃការគ្រប់គ្រងយុទ្ធសាស្ត្រមុនគេបងអស់នេះបាទមុនគេបងអស់នេះគឺចង់សម្រេចឲ្យបានជោគជ័យបាទចង់សម្រេចឲ្យបានជោគជ័យនិងគូដៅធំធំហើយក្រៅពីនេះគឺដោះស្រាយដោះស្រាយការផ្លាស់ប្ដូរយ៉ាងខ្លាំងនៃបរិយាកាស ក៏ដូចជាដំណោះផលប្រយោជន៍រវាងភៀកគីចូលរួមនានាដែលទៀមទាឲ្យមានការគ្រប់គ្រងទលុំទលាយបាទត្រូវមានត្រូវមានការទៀមទាឲ្យឲ្យការគ្រប់គ្រងនោះកាន់តែទលុំទលាយទលុំទលាយចាំសំដៅទៅលើចំណេះដឹងរបៀបវិធីសាស្ត្ររបស់គាត់ប័ណ្ណពិសោធន៍របស់គាត់ហើយនឹងជុតិសាស្ត្រនៅក្នុងរងវងសហគរិះឬក៏ស្ថាប័នណាមួយអញ្ចឹងលោកគូនិយាយថា បើយើងមើលឬក៏លោកគ្រូចង់កំលឹកពីខាងខាងដើមបន្តិចថាអឺពាក្យការគ្រប់គ្រងយុទ្ធសាសដែលដែលលោក Freud David ធ្វើការប្រៀបពីបដូចនេះឬក៏ព្រៀបបដូចនេះលោកគ្រូចង់និយាយថាតាមពុតវិវិនដើមកំណើតតាំងពីឆ្នាំ1950ហោះគាត់ថាការនោះគឺមានការពេញនិយមណាស់ទៅលើពាក្យថាការគ្រប់គ្រងយុទ្ធសាសនេះ បាទរហូតគេតាមមានការពេញនិយមពីបណ្ដាឆ្នាំ1950ទៅទទួលបានការពេញនិយមហើយចាប់ផ្ដើមមានការពេញនិយមកាន់តែខ្លាំងក្នុងការប្រើពាក្យថាការគ្រប់គ្រងយុទ្ធសាសហ្នឹងបាទគឺអឺនៅពាក់កណ្ដាលឆ្នាំ1960បាទដល់ក្រោយមកទៀតអ្នកនិពន្ធយើងក្រោយៗណា1970ចាប់ផ្ដើមមានការផ្លាស់ប្ដូរពាក្យថាការគ្រប់គ្រងយុទ្ធសាសហ្នឹង ចាប់ផ្ដើមតើធ្វើជាពាក្យមួយដល់ចាប់ផ្ដើមដោយពាក្យមួយថាធ្វើផ្នែកការយុទ្ធសាសបាទធ្វើផ្នែកការយុទ្ធសាសបាទអញ្ចឹងនៅក្នុងវីដេអូដែលលោកគ្រូធ្វើការចែករំលែកនេះមានប៉ុណ្ណឹងជូនបងប្អូនហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទមិញចំណុចមួយដែលយើងនិយាយអំពីបាទនយោបាយណានយោបាយបាទទៅលើការគ្រប់គ្រងយុទ្ធសាសចំណុចទី1ឬក៏លោកគ្រូដាក់លេខ1គឺនយោបាយហើយបងប្អូនយើងនឹងបានជួបនៅវីដេអូ បន្តទៀតគឺលោកគូនឹងនិយាយពីចំណុចទី2បាទសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់បងប្អូន listener